បាទសួស្តីបងប្អូន SK Sound 4ទឹក1សេរីទៀតអានេះក្រង CNC ហើយនេះក្រងគីឡូយៈបាទអញ្ចឹងយើងតេស្តគីឡូយៈហើយនេះក្រង CNC ណាបាទតម្លៃដដែលគុណភាពខ្លាំងជាងមុនបងប្អូនណាបាទយើងដំឡើងគ្រឿងមាន3ផ្នែកទី1សំខាន់មេដែកកម្រិតខ្ពស់ជាងមុន15%ទី2កឡោតណា void វាហ្នឹងបាទហ្នឹងគឺយើងដំឡើងឲ្យវាសាហាវជាងមុនលុះវែងជាងមុនធំជាងមុនបាទហ្នឹងហើយវ៉ាត់ឡើងខ្ពស់ជាងនឹងទៀតណាបាទឲ្យវាស៊ីនឹងមេដែកខ្លាំងយើងត្រូវដាក់កឡោតឲ្យខ្លាំងទៅវាយចេញណាបាទអានេះខ្ញុំតេស្តប្រេកង់ 18 Hz គឺអត់ចេញទេញ័រតិចតិច20ញ័រតិចតិច OK អញ្ចឹងយើងអាចតេស្តដឹងថាបាសយើងធ្ងន់ស្រាលទៅលើ software មួយនេះក៏បានដែរនេះ app មួយនេះណាតែហ្នឹងយើងផ្ទៀងផ្ទាត់ទៅលើឧបករណ៍យើងវាស់នៅកុំព្យូទ័រមួយទៀតណាមិនមែនថាយក app ហ្នឹងមួយអាចផ្ទៀងផ្ទាត់បានទេអញ្ចឹងតែក៏វាអត់ខុសគ្នាប៉ុន្មានដែរបើសិនជាយើងមាននេះតេស្តហើយចេញមកធ្ងន់ហើយនេះ34ចិត្តនេះថយចប់ចប់ដាំញ័រខ្លួនហើយបាទបាសបុកធ្ងន់ហើយនេះបុកធ្ងន់ចាប់ដើមលៀងស្រាលហើយស្រាលឡើងទៅលើហើយចេញសលេងមីតមកហើយបាសខ្ទើទៅក្រោយអញ្ចឹងអានេះយើងដាក់ដល់ 45 Hz បាសនេះចេញបុកខ្លាំងខ្ទររត់ទៅក្រោយតែអត់ចេញសលេងធ្ងន់ទេសំឡេងធ្ងន់វានៅត្រង់នេះចឹងណានេះនេះចន្លោះប៉ុណ្នេះនេះបងប្អូននេះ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 36បាទ36នេះគឺពេញគឺពេញធ្ងន់ឆ្អិតឆ្អិតទ្រូងហ្មងណាបាទអញ្ចឹងគឺបាសគឺចេញមកញ័រធ្ងន់បាទណាអញ្ចឹងអានេះយើងអាចសង្ខេបខ្លីៗបានថាបាសនេះចេញបុកធ្ងន់មិនមែនបុកខ្លាំងទេបុកខ្លាំងគឺដូចខ្ញុំតេស្តមកអញ្ចឹង 45 Hz បាសគឺរត់វូណាបាទអាហ្នឹងសម្រាប់បាសទូទៅគឺប្រភេទពួកហ្នឹងបាសទូទៅចន្លោះវាត្រឹម55 57ឬក៏65បាទចន្លោះយើងចន្លោះពី55ទៅ65ដែលបាសយើងប្រើតាមទីផ្សារទូទៅ3ទឹក4ទឹក2ទឹកកន្លះហ្នឹងណាបាទប៉ុន្តែបាសខ្ញុំតឡើងនេះយើងអាចកំណត់យកប្រេកង់ទៀបខ្ពស់កម្លាំងខ្លាំងវ៉ាត់ខ្ពស់បានណាបាទដូចអានេះប្រេកង់វាទៀបយើងធ្វើរបៀបដូចអានេះអានេះអញ្ចឹងរៀងដូច spec ពួកក្រៅស្រុកអាមេរិកកាំងអញ្ចឹងគឺបាសវាប្រភេទគឺធ្ងន់អញ្ចឹងហើយរៀងក្រងបែបហ្នឹងកឡោតវែងវែងដកវឺតវឺតអញ្ចឹងណាបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានបាសធ្ងន់ដាក់ឆ្អិតទ្រូងឌុបឌុបធ្ងន់ហ្មងសាច់បាសធំធំបាទពីសេរីនេះបាទដោយសារតែយើងដំឡើងទី1មេដែកខ្លាំងជាងមុនកឡោតហើយ Spider គឺយើង update 3សេរីហ្នឹងដើម្បីធ្វើឲ្យបាសហ្នឹងវាសំឡេងប្រែប្រួលតាមអ្វីដែលយើងចង់បានណាបាទបើសិនបងប្អូនចង់បានបាសខ្លាំងដូចតាមទីផ្សារទឹងទឹងទឹងអីកាយកាយអីបានខ្ញុំរៀបតម្រូវតាមប្រភេទបងប្អូនបានបាទហើយសម្រាប់បងប្អូនចង់បានបាសធ្ងន់ចេញមកស្ដាប់ព្រោះដូចបាសអាមេរិកកាំងហ្នឹងប្រភេទប្រេកង់ទៀបទៀបនេះនេះខ្ញុំតឡើងពីនេះបាទយើងដាក់កឡោតដាក់គ្រឿងគ្រើវាអីផ្សេងផ្សេងទៅតាមនឹងទៀតណាបាទ